ពលរដ្ឋមីយ៉ាន់ម៉ាលោកចៅពិធីបន់ជោឆ្នាំថ្មីដើម្បីដង្ហែក្បួនបដិកម្មនៅក្នុងភាពស្ងប់ស្ងាត់ក្រុមបដិគមមីយ៉ាន់ម៉ាបានលោកពិធីបន់ជោឆ្នាំថ្មីប្រពៃណីជាតិដើម្បីដង្ហែក្បួនក្រុមបដិគរប្រឆាំងទៅនឹងរបបដឹកនាំដោយយោធានៅលើបណ្ដាញ Twitter បានសរសេរថាយើងមិនប្រពៃពិធីបន់ជោឆ្នាំនោះទេដោយសារតែមានពលរដ្ឋរហូតដល់ទៅ700នាក់ទៅហាយដែលត្រូវបានស្លាប់ដោយសារការបង្ក្រាបរបស់កម្លាំងយោធា ពិធីបុណ្យចូលឆ្នាំរបស់ប្រទេស <"N> ម <-do licensed USA> ីយ <joyrik> ៉ាន់ម៉ាបានចាប់ផ្តើមនៅថ្ងៃទី13ដល់ថ្ងៃទី17ខែ মে សាគឺជាពិធីបុណ្យចូលឆ្នាំដ៏សំខាន់របស់ជនជាតិមីយ៉ាន់ម៉ាគឺជាថ្ងៃឈប់សម្រាកជាបន្តបន្ទាប់នៅលើផ្លូវថ្នល់ស្រ្តីមីយ៉ាន់ម៉ាស្លៀកឈុតប្របៃនេះដៃកាន់ផ្កាដើរដង្ហែក្រំបត្តិការតាមភៀបស្ងប់ស្ងាត់ជាសារអំពាវនាវឲ្យជួយសង្គ្រោះប្រពរដ្ឋមីយ៉ាន់ម៉ា ជាធម្មតានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីរយៈពេល5ថ្ងៃនៅមីយ៉ាន់ម៉ាដែលគេហៅថា Thingyan តែងតែប្រព្រឹត្តទៅជាមួយនឹងប្រជាជនមីយ៉ាន់ម៉ាដែលជាពុទ្ធបរិស័ទនាំគ្នាទៅវត្តអារាមនិងការលេងល្បែងប្រពៃណីជាទឹកបាញ់ទឹកដាក់គ្នាយ៉ាងសប្បាយរីករាយជាដើមពលគំមិនសើខុសពីប្រទេសជិតខាងដតីទៀតដូចជាប្រទេសថៃប្រទេសឡាវនិងប្រទេសកម្ពុជាជាដើមប្រហែលនោះទេ យ៉ាងណាមិញសម្រាប់ឆ្នាំនេះសកម្មជនមីយ៉ាន់ម៉ាបានអភិវឌ្ឍឲ្យប៉រព័ត្ររបស់ខ្លួនចូលរួមរៀបចំការធ្វើបាតកម្មជា ನಿಯ មទូទៅតាំងពីថ្ងៃចាប់ផ្តើមនៅបុណចូលឆ្នាំគឺនៅថ្ងៃអង្គារនោះតែម្ដងទោះបីជាបែបនេះក្តីក្រៅពីសកម្មភាពតវ៉ាក្រុមសកម្មជនក៏បានសុំឲ្យមានការរសាភៀបស្ងប់ស្ងាត់មួយថ្ងៃដើម្បីជាការគោរពដល់ជនរងគ្រោះដែលបាត់បង់ជីវិតក្រោយការបង្រ្កាបរបស់កងកម្លាំងសន្តិសុខក្នុងមួយថ្ងៃចុងក្រោយគឺនៅថ្ងៃសៅរ៍ចុងសប្តាហ៍សម្រាប់ជាថ្ងៃគោរពសាសនាផងដែរ ប so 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 really? really? oh, so ្រជិយព័ត៌ដែលជាក្រមអ្នកប្រឆាំងនឹងការគ្រប់គ្រងរបស់យោធានៅក្នុងប្រទេសមីយ៉ាន់ម៉ានោះបានបដិសេធចូលតែម្ដងចំពោះការអំពាវនាវរបស់អាញាធរឲ្យចូលរួមអបអរពិធីបុណ្យចូលឆ្នាំថ្មីតាមប្រពៃណីនៅថ្ងៃអង្គារទី13ខែមីនាហើយផ្ទុយមកវិញបង្ហាញអំពីគំហងរបស់ពួកគេចំពោះក្រមរដ្ឋប្រហារការពេលថ្ងៃទី1ខែកុម្ភៈតាមរយៈការជំទាស់ដោយស្លាកពាក្យនៃការតវ៉ាទូទោតនៅទូតទាំងប្រទេសនៅថ្ងៃឈប់សម្រាប់បុណ្យចូលឆ្នាំថ្មីរយៈពេល5ថ្ងៃដែលគេស្គាល់ថាឈិនយិនត្រូវបានប្រកបធ្វើដោយ និងជាមួយនឹងការបនស្រន់ការស្រង់ប្រពុតបដិមានៅតាមពវត្តអារាមនិងការជះទឹកដាក់គ្នាលេងនៅតាមដងផ្លូវអ្នកប្រើប្រាស់បណ្ដាញ Twitter ម្នាក់ដែលមានឈ្មោះថា Tweet E បាននិយាយថាយើងមិនធ្វើពិធីបុណ្យធំធាននៅមីយ៉ាន់ម៉ានៅឆ្នាំនេះនោះទេ ដោយសារព្រលឹងអ្នកក្លាហានស្លុតត្រង់របស់យើងជាង700នាក់ត្រូវបានបាត់បង់ជីវិតស្ត្រីស្លៀកពាក់ល្អឆើតឆាយជាច្រើននាក់សម្រាប់ថ្ងៃឈប់សម្រាកដ៏សំខាន់បំផុតនៃឆ្នាំនេះបានធ្វើការតវ៉ាការពិព្រឹកថ្ងៃអង្គារកន្លងទៅដោយកាន់ខ្អមមានផ្កា7ប្រភេទនឹងដាំថ្មីមនុស្សជាច្រើនបានគូរូបមរៀមដៃ3របស់បាតកោនៅលើខ្អមរបស់គេនៅក្នុងពិធីបុណ្យនោះយោងតាមរូបភាពដែលបានសន្និដ្ឋានដោយប្រព័ន្ធសន្និដ្ឋាននៅក្នុងស្រុកការតវ៉ាទុយទុយត្រូវបានធ្វើឡើងតាមទីក្រុងជាច្រើននៅកន្លែងខ្លះប្រជាជនបានសរសេរ look on tha សូមជួយសង្គ្រោះមីយ៉ាន់ម៉ាផងនៅក្នុងការតវ៉ាស្ងាត់ស្ងៀមប្រឆាំងទៅនឹងយោធានោះมันមានរបាយការណ៍អំពីអំពើហិង្សានោះទេប៉ុន្តែពលរដ្ឋមានចាប់ផ្ដើមខ្សត់ខ្សាយដោយសារតែការហាមឃាត់របស់រដ្ឋាភិបាលលើសេវាកម្មអ៊ីនធឺណិតនិងសេវាទិន្នន័យទូរស័ព្ទចល័តក្រុមសកម្មជនបានអំពាវនាវឲ្យធ្វើបាតកម្មស្រោដៀងគ្នានេះពេញមួយចូលឆ្នាំដែលនឹងប្រព្រឹត្តទៅរហូតដល់ថ្ងៃសៅរ៍ដើម្បីរសារសន្ទុះនៃយុទ្ធនាការតវ៉ារបស់ពួកគេ តៃវ៉ាន់បាននិយាយថាយន្តហោះចម្បាំងរបស់ចិនជាច្រើនគ្រឿងបានធ្លាក់ឃើញពីមុនមកបានហោះចូលដែនអាកាសរបស់ខ្លួន តៃវ៉ាន់បាននិយាយថាយន្តហោះចម្បាំងរបស់ចិនជាច្រើនគ្រឿងបានហោះចូលដែនអាកាសរបស់ខ្លួនកាលពីថ្ងៃច័ន្ទទី12ខែមេសាក្រសួងយោធារបស់កោះនេះបាននិយាយថាយន្តហោះចិនចំនួន25គ្រឿងរួមទាំងយន្តហោះចម្បាំងនិងយន្តហោះទម្លាក់គ្រាប់បែកដែលមានសមត្ថភាពនុយក្លេអ៊ែរបានហោះចូលទៅកាន់របងដែនការពីអាកាសរបស់ខ្លួនកាលពីថ្ងៃច័ន្ទកន្លងទៅការហោះរំលោភដែនអាកាសនេះគឺជាការហោះចូលត្រង់ព្រៃធំបពតក្នុងរយៈពេលមួយឆ្នាំនិងកើតមានឡើងខណៈពេលសហរដ្ឋអាមេរិកប្រមានប្រឆាំងទៅនឹងប្រទេសចិន ដែលកាន់តែក៏ក្លឿនឡើងក៏ក្លឿនឡើងរដ្ឋាភិបាលទីក្រុងប៉េកាំងបានចាត់ទុកកោះតៃវ៉ាន់ជាខណ្ឌបដិសេធខ្លួនមួយទោះជាយ៉ាងណាតៃវ៉ាន់នៅតែកាន់លទ្ធិប្រជាធិបតេយ្យមើលឃើញខ្លួនឯងជារដ្ឋាភិបតេយ្យតែមួយគត់បេសកកម្មចុងក្រោយរបស់ជិនគឺពាក់ពន្ធតឹងយន្តហោះចម្បាំង18គ្រឿងក៏ដូចជាយន្តហោះទម្លាក់គ្រាប់បែក4គ្រឿងដែលអាចផ្ទុកអាវុធនុយក្លេអ៊ែរយន្តហោះប្រឆាំងនាវាមួយទឹក2គ្រឿងនិងយន្តហោះផ្ដាល់សញ្ញាប្រមៀនជាមុនមួយគ្រឿងទៀតក្រសួងយោធាតៃវ៉ាន់បាន ខុសច្បាំងដើម្បីប្រមៀនចិនហោះចិនគណៈពេលដែលប្រព័ន្ធមីស៊ីលត្រូវបានដាក់ពង្រាយដើម្បីទ្រប់វិនិច្ឆ័យពួកគេ ឥណ្ឌាក្នុងរយៈពេលពេញមួយថ្ងៃរកឃើញអ្នកឆ្លងកូវីដ19ចំនួន16ម៉ឺននាក់ខណៈដែលប្រជាជនសម្រ وق ចូលងូតទឹកទន្លេក្នុងពិធីបុណ្យមួយបើតាមទីភ្នាក់ងារសារព័ត៌មាន Reuters បានចុះផ្សាយនៅថ្ងៃអង្គារទី13ខែ মে សាឆ្នាំ2021ថាត្រឹមរយៈពេលតែ24ម៉ោងតែប៉ុណ្ណោះអាជ្ញាធររបស់ឥណ្ឌាបានប្រកាសអំពីចំនួនអ្នកឆ្លងកូវីដ19រហូតដល់ទៅ16ម៉ឺននាក់ផ្សេងទៀតដូច្នេះធ្វើឲ្យចំនួនអ្នកឆ្លងនៅប្រទេសឥណ្ឌាសរុបរហូតដល់ទៅ13.69 លានអ្នកនៅក្នុងរយៈពេលដូចគ្នាអ្នកជំងឺចំនួន879អ្នកបានស្លាប់ធ្វើឲ្យចំនួនអ្នកស្លាប់សរុបនៅប្រទេសឥណ្ឌាកើនឡើងរហូតដល់ទៅ171.058អ្នកទីភ្នាក់ងារសារព័ត៌មានរយទ័របាននិយាយថាពិធីបុណ្យផ្សេងផ្សេងនៅក្នុងប្រទេសឥណ្ឌាកន្លងមកនេះជាពិធីបុណ្យចោះងូតទឹកតុន lê ដែលត្រូវបានຈັດតតថាគឺជាទឹកពិសិដ្ឋនាំសេរីសួស្ដីជារៀងរាល់ឆ្នាំនោះត្រូវបានគេមើលឃើញថាជាកត្តាជំរុញឲ្យកើតករណីជំងឺ Covid-19 នៅក្នុងប្រទេសអាស៊ីខាងត្បូងមួយ ការឡើងយ៉ាងគំហុកនៅក្នុងរយៈពេលជាង1សប្តាហ៍កន្លងទៅនេះ សូមជំរាបផងដែរថាចំពោះការចោទងូតទឹកទលេយចុមគ្នានេះគឺជាប្រប្រែងនេះជាពិសេសនៅក្នុងតលេយហ្គាល់ស៊ីបានបានបញ្ញាញអំពីតត្តភាពមនុស្សមនីយយ៉ាងកក់ក្ដ្នងបំផុតដែលពិតជាការបំពេញយ៉ាងធ្ងន់ធ្ងរទៅនឹងវិធីនៃការសវត្ថភាពណែនាំដោយអញ្ញាតធសុខភិបាលជាតិនិងអន្តរជាតិគបបញ្ជាថាជុំវិញនឹងបញ្ហានេះដែរក្រុមអ្នកជំនាញបានប្រមៀនថាការបើកដំណើរការសេដ្ឋកិច្ចឡើងវិញលឿនពេកបានប្ររូបពិធីបនប្រប្រែងនេះជាច្បាស់និងបានប្រមូលផ្ដុំនៅក្នុងក្រុមអ្នកនយោបាយក្នុងរដូវកាលរបស់ឆ្នាំ តាមរដ្ឋមួយចំនួននៅឥណ្ឌានឹងធ្វើឲ្យរលកថ្មីនៃជំងឺកូវីដ19វិវត្តកាន់តែអាក្រក់ថែមទៀត ដោយការឆ្លងកូវីដ -19 កើតឡើងខ្ពស់ឥណ្ឌាបានអនុម័តប្រើប្រាស់វ៉ាក់សាំងរបស់រុស្ស៊ីបន្ទាយមនៅថ្ងៃទី13ខែ মে សាឆ្នាំ2021នេះឥណ្ឌាបានរកឃើញករណីឆ្លងជំងឺកូវីដ -19 កាន់តែខ្ពស់ឡើងៗទៀតក្នុងរយៈពេលត្រឹមតែ24ម៉ោងប៉ុណ្ណោះនេះដែលធ្វើឲ្យចំនួនអ្នកឆ្លងកាន់តែខ្លាំងនៅក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយបនេះពិធីបុណ្យផ្សេងៗនៅក្នុងប្រទេសឥណ្ឌាមួយចំនួនជាពិសេសគឺការចូលងូតទឹកទន្លេនោះហើយដែលធ្វើឲ្យប្រជាជនកាន់តែមានការឆ្លងខាងឡើងខាងឡើងក៏បញ្ជាក់ថាវ៉ាក់សាំង នេះត្រូវត្រូវបានផលិតនៅប្រទេសឥណ្ឌាក្នុងមួយឆ្នាំការអនុម័តវកសាំងទី3នេះគឺកើតមានឡើងស្របពេលដែលឥណ្ឌាកំពុងតែទទួលរងកាឆ្លងវីរុសដោយធ្ងន់ធ្ងរបំផុតរហូតក្លាយជាប្រទេសទី2នៅលើពិភពលោកទៅហើយដែលមានការឆ្លងសរុបច្រើនជាងគេបន្ទាប់ពីទឹកទេវ៉ាប្រេស៊ីលនៅក្រៅសហរដ្ឋអាមេរិកតែមួយប៉ុណ្ណោះ កូវីដណានបំលែងខ្លួនថ្មីរបស់អង់គ្លេសมันជាប់ធ្ងន់ទៅនឹងការធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរនោះទេមេរោគកូវីដណានបំលែងខ្លួនរបស់អង់គ្លេសมันបង្កើនភាពធ្ងន់ធ្ងរនៃជំងឺកូវីដ19ទេបើធៀបទៅនឹងមេរោគកូវីដណានបំលែងខ្លួនដតីទៀតនេះយោងទៅតាមការស្រាវជ្រាវដែលចេញផ្សាយនៅថ្ងៃអង្គារទី13ខែឧសភានេះដែលបញ្ជាក់អំពីការឆ្លងលឿនរបស់វាផងដែរពីមុខបំលែងខ្លួននេះដែលមានឈ្មោះថា B117 ឥឡូវគឺជាវីរុសដែលរីករាលដាលខ្លាំងបំផុតនៅពីពេញទ្វីបអឺរ៉ុបហើយការសិក្សាមុនមុនបានបញ្ជាក់ថា គេត្រូវបានផ្សារភ្ជាប់ជាប់ទៅនឹងការឆ្លាក់ខ្ពស់ជាងវីរុសធម្មតាទៅទៀតប៉ុន្តែការសិក្សាដែលចេញផ្សាយនៅទស្សនាវដ្ដីមួយมันបានរកឃើញវត្ថុតាងណាដែលបញ្ជាក់ថាមនុស្សដែលមានវីរុស B117 មានរោគសញ្ញាអាក្រក់ជាងនេះឬក៏មានហានិភ័យខ្ពស់ក្នុងការវិវត្តគូវីដ -19 ជាងអ្នកដែលឆ្លងមេរោគផ្សេងផ្សេងនោះទេប៉ុន្តែការស្រាវជ្រាវជម្រៅនេះបានរកឃើញថាវីរុសបំលែងខ្លួនរបស់អង់គ្លេសត្រូវបានផ្សារភ្ជាប់ជាប់ជាមួយនឹងចំនួនឆ្លងខ្ពស់និងអត្រាបន្តពូជធៀបទៅនឹងវីរុសបំលែងខ្លួនធម្មតាអ្នកនិពន្ធនៃការ សិក្សាទី1បានលើកឡើងទៅលើតន្តណ័យ2ពីអ្នកជំងឺ341អ្នកដែលបានធ្វើតេស្តវិជ្ជមាន COVID-19 កាលពីចុងឆ្នាំមុននៅពេលដែលមិនមានរោគបំលែងខ្លួន B117 កំពុងតែឆ្លងខ្លាំងពិសេសពេញតំបន់ភ្នាក់ងារអាគនីនៃប្រទេសអង់គ្លេស ពួកគេបានរកឃើញថា58%នៃអ្នកជំងឺទាំងនោះគឺ B117 ខណៈពេល42%មាន COVID-19 ដែលគ្មានរោគបម្លែងខ្លួន B117 ក្នុងចំណោមអ្នកដែលឆ្លងរោគ B117 មាន36%បានធ្លាក់ខ្លួនឈឺធ្ងន់ឬក៏ស្លាប់ធៀបទៅនឹង38%នៃអ្នកដែលមិនមាន B117 ដែលនោះបញ្ជាក់ថាมันមានការផ្សារភ្ជាប់គ្នារវាងរោគបម្លែងខ្លួន B117 និងហានិភ័យខ្ពស់នៃការធ្លាក់ខ្លួនឈឺធ្ងន់នោះទេ ព្រឹត្តិការណ៍នេះស្ដាប់ជាទីមេត្រីសម្រាប់ក្រមការងារវ៉ាវដែលផ្ដល់ជូនទៅកាន់លោកអ្នកនៅប្រតិកម្មព័ត៌មានអន្តរជាតិសម្រាប់ពេលនេះសូមស្លេសត្រឹមប៉ុណ្ណេះសិនសូមព្រឹត្តរងចាំតាមដានស្ដាប់នៅប្រតិកម្មព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ទៀតបងប្អូនចង់ទទួលបាននៅប្រតិកម្មព័ត៌មានអន្តរជាតិទាន់ហេតុការណ៍មិនចាំបាច់ពិបាកស្វែងរកដោយខ្លួនឯងលោកអ្នកគ្រាន់តែចុចទៅលើប៊ូតថាសាប់ស្ក្រៃបនិងសញ្ញារូបគណ្ដឹងនៅក្បែរនោះសម្រាប់ព្រឹត្តិការណ៍ដែលប្រាប់ប្រាស់ភាសាខ្មែរចិត្តជើងលោកអ្នកគ្រាន់តែចុចទៅលើប៊ូតថាជីវនិងសញ្ញារូបគណ្ដឹងនៅក្បែរ នោះដូចគ្នានោះលោកអ្នកនឹងទទួលបាននៅព្រតិការពលវិញ្ញាណអន្តរជាតិដោយមិនចាំបាច់ស្វែងស្វែងរកដោយខ្លួនឯងនោះទេក្រៅពីដែលក្រុមកាងយាវខ្ញុំអាប់ឡូតចូលទៅនឹង load ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តិក្រុមកាងយាវយើងខ្ញុំមាន channel YouTube <coughs> ជាច្រើនដែលផ្ដល់ជូននៅអត្ថប្រយោជន៍ទៅកាន់លោកអ្នកដល់សម្បូរបែបដូចជាអត្ថប្រយោជន៍នៃមុខជំនាញទូតទាំងសកលលោកនិយាយអំពីរឿងផ្លែកផ្លែកជំនាញពិភពលោកផ្ដល់ជូននៅជំនឿឥតព្រំដែននៅក្នុងស្រុកខ្មែរតាំងពីបុរាណរហូតដល់បច្ចុប្បន្ន តើការលុកអ្នកនៅនីតិសុខភាពសកលផ្ដាល់ជូនទៅការលុកអ្នកនៅដំណើរកំសានទូទាំងពិភពលោកតាមរយៈការណំរំលោមលោកអ្នកទៅជួបជាមួយនឹងតំបន់ទេសចរជាច្រើនផ្ដាល់ជូនទៅការលុកលោកស្រីប្រយមបណ្ដអ្នកស្ដាប់នៅនីតិនីតិសាមកុកផ្ដាល់ជូននៅព្រឹត្តិការណ៍បរិមានចិត្តដល់តនហេតុការណ៍នៅក្នុងស្រុក នៅប្រទេសកម្ពុជាយើងបច្ចុប្បន្នបដាជួយទៅការលោកអ្នកនៅគំនិតអបរំក្នុងការលើកទឹកចិត្តសម្រាប់អ្នកដែលបាត់បងទំនុកចិត្តលើខ្លួនឯង Channel YouTube ទាំងអស់នេះក្រុមការងារវ៉ាវខ្ញុំទាំងអស់គ្នាបានដាក់នៅខាងក្រោម Link Description សម្រាប់លោកអ្នកដែលចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាប្រួញតូចមួយនៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអស់ទៅលើនឹងឃើញនៃការរៀបចំការបដាជួយទៅតាមចំណងជើងនីមួយៗលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងដែលលោកអ្នកចង់ទទួលបាននៅ Channel នៅនោះនឹងលូតចូលទៅក្នុង channel ដ៏ automatic តែម្ដងលោកអ្នកនឹងតាមដានទស្សនានិងរីករាយជាមួយនឹងរឿងរ៉ាវផ្លាច់ផ្លាច់ជាច្រើននិងរឿងមួយចំនួនទៀតនៅក្នុង channel ទាំងនោះជាក់ជាមិនខានសូមអរគុណចំពោះការគ្រប់គ្រងតាមដានរបស់អស់លោកអ្នកតាំងពីដើមរហូតដល់ទីបញ្ចប់ក្រុមការងារខ្ញុំទាំងអស់គ្នានឹងវិលត្រឡប់មកជួបលោកអ្នកវិញនៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិបន្តបន្តទៀតសូមអរគុណសូមជម្រាបលា